ដំណេកមិនបានជះផលប៉ះពាល់នឹងផ្ដល់អតិពលមិនល្អឡើយសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃ 43% ឡាសេស្តានីមានដើមកំណើតពីភាសាឡាតាំងថាសិស្តាដែលមានន័យថាម៉ោងទី 6 រាប់ពីពេលព្រឹកមកពលគឺត្រូវនឹងម៉ោង 12 ថ្ងៃត្រង់សម្រាប់ពួករ៉ូម៉ាំងដូច្នេះពាក្យថាឡាសេស្តគឺសម្រាប់ពេលក្រោយបរិភោគបាយថ្ងៃត្រង់ហើយទោះបីជាលក់ក្តីឬក៏មិនលក់ក្តីនេះគឺជាការបញ្យល់បញ្ជាក់របស់អ្នកនិពន្ធសៀវភៅនិយាយអំពីការគេងថ្ងៃ បាននិយាយអំពីភាសាខ្មែរវិញរឹតតែងាយយល់ស្រួលស្ដាប់ទៅទៀតភាសាខ្មែរយើងប្រើពាក្យថាដេកថ្ងៃឬក៏គេងថ្ងៃគឺពន្យល់បញ្ជាក់ដោយត្រង់ៗចំចំច្បាស់ច្បាស់អំពីសកម្មភាពសម្រាប់ពេលថ្ងៃត្រង់ក្រោយពេលបរិភោគបាយរួចក៏ប៉ុន្តែផ្ទុយអំពីគំនិតធ្លាប់គិតនិងយល់ពីមុនមក ទុំលាប់ទុំរៀតខ្លួនមួយផ្លែតដើម្បីកាត់ថ្ងៃជាពីរដែលត្រូវបានគេចាត់ទុកថាជាការគេងថ្ងៃនេះគឺជាកាយវិការអាចជួយជួសជុលបំពេញកង្វះដំណេកកាលពីយប់បានយ៉ាងប្រពៃដំណេកគ្រប់គ្រាន់និងត្រឹមត្រូវតាមក្បួនវេជ្ជសាស្ត្រគឺគេងពី7ទៅ8ម៉ោងជាមធ្យមក្នុងមួយថ្ងៃគេងក្រោម6ម៉ោងចាត់ទុកថាមិនគ្រប់គ្រាន់ទេ ដូច្នេះដើម្បីអាចបំពេញកង្វះខាតនេះបានខ្លះដំណោះស្រាយមានតែមួយគឺការគេងថ្ងៃដោយលោកអ្នកនាងបានជ្រាបនៅក្នុងនីតិសុខភាពមុនរួចមកហើយដែលបានលើកឡើងអំពីផលប៉ះពាល់នៃការទទួលទានដំណេកមិនគ្រប់គ្រាន់ថាមានការសិក្សាច្រើនណាស់ដែលបានរកឃើញថាការទទួលទានដំណេកខ្លីពេកផ្ដល់ផលអាក្រក់ខ្លាំងណាស់ដល់សុខភាព គ្រោះថ្នាក់ទាំងអស់នោះមានជាអានគឺការបង្កើនគ្រោះកើតជំងឺទឹកនោមផ្អែមជំងឺសរសៃឈាមបេះដូងជំងឺធាត់ច្រលចុកខ្លាញ់ជំងឺប្រព័ន្ធការពារខ្លួនចុះខ្សោយឯការចងចាំនិងភាពប្រុងប្រយ័ត្នក៏ធ្លាក់ចុះការរោគព្រួយនិងមានជំងឺធ្លាក់ទឹកចិត្តលក្ខណៈនឹងឡានេះដោយមិនភ្លេចឡើយអំពីគ្រោះថ្នាក់ចរាចរណ៍ដែលងាយនឹងកើតឡើងបានពេលដែលអ្នកបើកបរនឿយហត់គេងមិនឆ្អែត អត់ងងុយឬក៏ងងុយគេងចង់គេងសម្រាកក្រោយពេលបាយមិនមែនព្រោះតែដោយសារក្រពះធ្វើការរំលាយអាហារនាំឲ្យភ្នែកយើងទន់ទេឬក៏ចាហាពុលបាយទេ ក៏ប៉ុន្តែវាទំនងដូចជាចង្វាក់ធម្មជាតិរបស់សរីរាងកាយមនុស្សជាងសេចក្តីសន្និដ្ឋានបែបនេះអាចធ្វើទៅកើតដោយសំអាងថាប្រសិនបើការងងុយគេងពេលថ្ងៃមានជាប់ទាក់ទងទៅនឹងការរំលាយអាហារមែននោះប្រកាសជាគេត្រូវសង្កេតឃើញមាននៅក្នុងករណីងុយគេងក្រោយពេលទទួលទានអាហារពេលព្រឹកនិងក្រោយពេលទទួលទានអាហារពេលល្ងាចហើយ ក៏ប៉ុន្តែគេមិនត្រូវមើលឃើញករណីអ្នកងួយគេងនៅពេលថ្ងៃឡើយសម្រាប់អ្នកមិនបានបរិភោគអាហារថ្ងៃត្រង់នោះប៉ុន្តែវាមិនដូច្នេះសោះអ្នកមិនបានបរិភោគថ្ងៃក៏ចេះងងុយគេងពេលថ្ងៃត្រង់ត្រូវការសម្រាប់ថ្ងៃដូចគ្នាសរុបមកការគេងថ្ងៃទំនងជាកម្មវិធីដែលដាក់ចេញមកពីកំណើត
ពីធម្មជាតិមនុស្សការសម្រាកថ្ងៃមានផលប្រយោជន៍ច្រើនគេងថ្ងៃអាចកាត់បន្ថយជំងឺស្ត្រេសអាចជួយឲ្យអ្នកមាននិងរក្សាបាននូវការចងចាំល្អអាចផ្ចង់អារម្មណ៍បាននិងក្នុងការបញ្ចេញសកម្មភាពការងារឬក៏ផ្ដួចផ្ដើមគំនិតអ្វីមួយនឹងធ្វើឲ្យប្រព័ន្ធប្រសាទមានលំនឹងល្អឡើងវិញ ដោយគ្នានេះដែរសម្រាប់តែពីឬក៏បីនាទីប៉ុណ្ណោះអាចនឹងធ្វើឲ្យយើងថិតនៅជាមនុស្សមានសភាពរហ័សរហួនជានិច្ចព្រោះតែបានសម្រាកស្រូបយកថាមពលមកបំពេញសេចក្តីត្រូវការរបស់សរីរាង្គកាយយើងឡើងវិញបានអ្នកដែលមានកាលវិភាគការងារមួយមានញឹកជាប់ប្រដឹកដល់យប់ជ្រៅ ការសម្រាកពេលថ្ងៃបន្តិចបន្តួចអាចមកជួយបំពេញដំណេកដែលខ្វះខាតនៅពេលយប់ពីមួយម៉ោងទៅពីរម៉ោងបានក្នុងមួយថ្ងៃគ្មានឡើយក្បួនខ្នាតឬក៏បញ្ជាវិជ្ជសាស្ត្រពិសេសប្រាប់អំពីរយៈពេល ในการเกณฑ์ไงก็ปัจจัยระยะเปลี่ยนดอกประปีคือวิอาศัยตื่นเลือกเปรี้ยวเลี่ยรบบกุลมันเนี่ยดามใบจีกุลสำหรับช่วยลูกเนี่ยการเกณฑ์ไงกำหนดต้องได้คือมาภายในตีก็ปัจจัยยึดไม่มาโดนติดจำนวนนั่งระยะเปลี่ยนเกณฑ์ไงคืออาศัยแต่งสรงตื่นเลือกบกุลมันเนี่ยจวนเติมตามการวิพากษ์การเงียจวนเติมตามการโจจัด นี่ยังเป็นระเบียบเกณฑ์ไงวิ่งดมโบมีนดอสำคัญบำพดคือเตยเฟือดาวิสำรวลเตยตามกะละเทศะประสันบามันอายตุมเร็ดเก่งดอยดักนองตัวเต็นนึงกันเตลบานเตเก่งอังกุยกับบานได้ก็ปันตายดองขลวนขนองเตยตรองหายบ่อายเตยยกเอาไว้หมกตุลกอลขนองดักบาสังกัดเก่าเตยเก่ากับบานกับหมกกับบาน ใดหนึ่งจึงเตลี่ออยตรองก้มกระปวดหรือก็โกงไขว้เนียหายลูกเนี่ยอาจทมิดหนึ่งบัดแพนสำหรับบานหายเนี่ยนิปุนสิเพลนี่ยอมปีพอประยัดในการเกินไงบานแทมแตงแนนอมอมปีระเบียบดอดดังหามเตียดพองคือบันทอยระเบือนสรบหนึ่งดอดดังหามเจงโจลบันเต็มมาดองบันเต็มมาดองเตยตามระเบือนในกาเกิดนึ่งปุนเลียสัดดมแตงอัมบาลมัน รบบัสไรเรียงกายเดี่ยวยืงอ้อยบ้านทูสรานึกขนงยนห์ก็ได้ชินในขนงรถยนต์หรือกระรับเพลิงหรือกันในกันไหลทุกกาการเกณฑ์ไงอาจทั่วตัวบ้านครบไปเวลีหนึ่งครบที่กันไหลแต่งอ้อสอลแต่มวยคือทั่วอย่างนะบังจ่อบังโจทเธอแก่จาวายหรือก็ประเทศระบอบลูกเนี่ยเอาตัวตัวสกอลหนึ่งยุลพร้อมทากาเกณฑ์ไงสำระบานฉรานทั่วกาก็บานฉรานเธอหอยคือจิกาสระ